កជនដែលត្រូវឡើងមកបញ្ចេញសមត្ថភាពច្រៀងដំបូងគេនេះគឺតម្រូវទៅលើបេក្ខជនមកពីខេត្តកំពង់ចាមកុមារាភឿនសុភាពក្មេងប្រុសម្នាក់នេះមានអាយុ15ឆ្នាំមកពីខេត្តកំពង់ចាមនេះជាកុមារាភឿនសុភាពរាល់ពេលបញ្ចេញសមត្ថភាពម្ដងខ្ញុំតែងតែសួរខ្លួនឯងថាហេតុអ្វីបានជាយើងត្រូវភ័យហេតុអ្វីបានជាយើងត្រូវបារម្ភបើមិនស័កធ្វើម៉េចបានយើងដឹងថាសមត្ថភាពរបស់យើងបានដល់កម្រិតណាឥឡូវយើងមានវិបលិកសារីអញ្ចឹងស្រែកអាវិបលិកសារីយើងចេញមកខ្ញុំយើងសម្បាក់រកហាក់បីដូចជានៅឆ្ងាយបន្តិចពីអារម្មណ៍ពីចំណងចំណុចចិត្តរបស់ខ្ញុំក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយខ្ញុំត្រូវតែសម្របខ្លួនទៅតាមវិញ្ញាសាចម្រៀងនេះខ្ញុំត្រូវតែធ្វើឲ្យបានជ្រៀងឲ្យបានល្អជ្រៀងឲ្យបានពីរោះខ្ញុំនឹងធ្វើដំណើរទៅមុខទៀតខ្ញុំមិនអស់សង្ឃឹមទេមិនធ្វើខ្លួនឲ្យខកទៀតឡើយ Cambodian Idol Junior វគ្គ Live Show កាលាទី4ហើយខ្ញុំគ្មានសល់អ្វីក្បែរកាយខ្លួនប្រតែសប្បាយប្រែកំព្រីសពមុខហើយដែលត្រូវមកពីទីក្នុងពេលដូចត្រង់គ្រាអាណិតខ្លួនឯងខ្លួនមានម្ដាយដែលគ្រប់នឹងនោមមិនមានលោកលោកឲ្យគប់ឡើងចិត្តតែព្រឺមិនគិតមុខទៅមុខបែរអពីខ្លួនគិតតែសំបែកអាចទៅខ្លួនឯងក៏ហួសពេលហើយអរុខ្ញុំអើយតើគិតបែបណាពីប្រទេសណាជេស្ដីខ្លួនឯងសោកទុក្ខរែងត្រូនដល់ដល់អាត្មាគ្រប់ស្ដាប់បាយគ្រប់តែហើយអីនៅបែជាកុំព្រៀមអ្នកឯងប្រដាប់ទៅមេកុំជុំអ្នកព្រៀមគុណចិត្តតែបងសូមឲ្យអ្នកលើកលែងពីថ្ងៃនេះលាចាពីល្បែងមិនធ្វើខ្លួនឲ្យថាទៀតឡើយខ្លួនមានម្ដាយដែលធ្លាប់ណាស់នោមមកធាក់លួងលោមឲ្យកុំឡើងចិត្តតែព្រឺមិនគិតលកុំគិតថាអពីខ្លួនគិតព្រះសំបែកអាចិតខ្លួនឯងក៏ហួសពេលហើយអរុខ្ញុំអើយតើគិតបែបណាពីប្រទេសអរីជាទៅខ្លួនឯងតោកតងរែងត្រូនដល់ដល់អាត្មាគ្រប់ដាប់ម៉ៃគ្រប់តែហាហើយទៅបែជាដល់ព្រាមអ្នកឯងដាប់ទៅមេនំនោះអ្នកមានគុណចិត្តបែបបនទុំឲ្យអ្នកលើកលែងពីថ្ងៃនេះលាចាំលបែកមិនធ្វើខ្លួនឲ្យខកទីឡើយពីប្រទេសតារីជេដៃខ្លួនឯងតោកតងរែងត្រូនដល់អាត្មាគ្រប់ដាប់បាយគ្រប់តែហើយអីនៅបែជាដល់ព្រាមអ្នកឯងដាប់ទៅមេនំនោះអ្នកមានគុណចិត្តបែបបនទុំឲ្យអ្នកលើកលែងពីថ្ងៃនេះលាចាំល្បាយមិនធ្វើខ្លួនឲ្យថោកទៀតឡើយ
ទួតលោកផុតអូអរគុណបាទបាទអរគុណស្នូលតាដៃជួយទាំងអស់សុភាពមានសុភាពចង្វាក់រ៉ុកណាបាទអូបាទគ្រាន់បើដូចសលេងបងចឹងបាទអូខេបងប្អូនយ៉ាងម៉េចដែរបងប្អូនសលេងអូគាត់ចប់ផ្ទះដៃប៉ុណ្ណេះជឿជាក់ដល់ពេញចិត្តសុភាពណាអូខេឥឡូវចង់ដឹងគណៈកម្មការរបស់យើងយល់យ៉ាងណាដែរចំពោះចង្វាក់រ៉ុកនេះពីសម្លេងរបស់សុភាពបាទសូមគោរពអញ្ជើញចាច់ឈុនសវណ្ណរីជម្រាបសួរពូអរគុណបាទអរគុណជម្រាបសួរសុភាពសម្រាប់ថ្ងៃនេះផ្ទាល់យើងប៉ះជាមួយនឹងវិញ្ញាសារ៉ុកដោយសុភាពនិយាយមិញអញ្ចឹងថាវិញ្ញាសាមួយនេះហាក់ដូចនៅឆ្ងាយពីសុភាពបន្តិចដោយសារតែយើងបើតាមតាពូសង្កេតមើលទៅសុភាពគឺចូលចិត្តបត់មនោសញ្ចេតនាបែបមរដកដើមច្រើនជាងណាក៏ប៉ុន្តែលក្ខខណ្ឌនៃកម្មវិធីប្រឡងគឺត្រូវតែធ្វើឲ្យបានដោយថ្ងៃនេះផ្ទាល់អញ្ចឹងទោះបីជាធ្វើអត់បានល្អខ្ចោះតែសុភាពអាចធ្វើបានពីព្រោះដោយសារតែយើងមានសម្លេងទឹកដំសម្លេងល្អពីធម្មជាតិមកហើយអ្វីដែលថ្ងៃនេះសុភាពបានធ្វើគឺខំប្រឹងហ្នឹងតែគាត់ថាយើងខំប្រឹងបន្ថែមទៀតដោយការរៀនការមើលពីចង្វាក់រ៉កស្ដាប់ចង្វាក់រ៉ុកមួយនឹងតើសេះលេបបោះគេលេងបែបណាបែបណាឥឡូវនៅក្នុងថ្ងៃនេះយើងធ្វើបានប៉ុណ្ណឹងចាត់ទុកតែគាត់បានតែអត់តន់អត់ខ្ចោះហ្មងឯងតែបន្តថែមទៀតបើសិនជាយើងអាចបន្តទៅវគ្គមួយទៀតនេះគឺជាបទពិសោធន៍ថ្មីមួយទៀតសម្រាប់សុភាពនៅក្នុងកម្មវិធីថ្ងៃនេះពូមានតែពាក្យថាជូនពរដល់សុភាពឲ្យជោគជ័យនៅក្នុងយប់នេះអរគុណបាទអរគុណពូអរគុណដល់ចាច់ឈុនសវណ្ណរាជជាបន្តសូមអញ្ជើញចាច់ព្រៀបសុវត្ថិមានសួរពូអរគុណក្មួយសុភាពពូគិតថាសំឡេងក្មួយមើលទៅដូចស្ដាប់ទៅដូចមិនអាចជាងបាត់រកបានណាបាទពូប៉ុន្តែថ្ងៃនេះសុភាពធ្វើទៅបានពូសរសើរនៅក្នុងការបញ្ចេញសម្លេងពូធ្លាប់ជាងតែបាត់ដូចបែបមកដកដើមហើយបែបស្រុកស្រែអញ្ចឹងប៉ុន្តែពូគិតថាដូចជារឿងនេះតិចប៉ុន្តែសុភាពបាត់មួយនេះសុភាពធ្វើបានល្អប៉ុន្តែអូខេពូជូនពរឲ្យសុភាពទទួលជោគជ័យជុំនេះអរគុណអរគុណចាច់ព្រះសម្បត្តិជីវតសូមជ័យចាច់សុខស្រីនាងមិនសួរមិញជំរាបសួរសុភាពអរគុណច្រើនវិញ្ញាសាថ្មីមានអារម្មណ៍ថាលំបាកខ្លះអត់សម្រាប់វិញ្ញាសាមួយនេះលំបាកដែរប៉ុន្តែអ្វីដែលសំខាន់គឺមានតការតស៊ូមិញឃើញថាសុភាពពិតជាខិតខំប្រឹងប្រែងមែនទែននៅវិញ្ញាសាថ្មីបែបចង្វាក់រ៉ុកនេះប៉ុន្តែបើសុភាពបន្ថែមកម្លាំងនិងរន្ធើនអារម្មណ៍តិចទៀតគឺថារសជាតិឆ្ងាញ់នៅក្នុងអបតនេះរឹតតែមានធម្មពលតែសុភាពខិតខំមែនទែនថ្ងៃនេះធ្វើបានល្អជូនពរឲ្យក្មួយជោគជ័យអរគុណវិញហ្នឹងហើយតែមិញមែនរ៉ុកសុភាពតាមឈ្មោះណារ៉ុកគឺថារ៉ុកចំរ៉ុកដែរតាបាទអូខេអរគុណណាចេះខ្ញុំជឿជាក់ថាបងប្អូនដែលពេញចិត្តសមត្ថភាពរបស់បងប្រុសសុភាពបាទសូមមេត្តាចងចាំលេខសម្គាល់របស់គាត់ឲ្យច្បាស់គឺលេខសម្គាល់របស់គាត់លេខ1ចេញដើមគេតែម្ដងនៅក្នុងយុគនេះបាទសូមជម្រាបផងដែរប្រព័ន្ធទូរស័ព្ទដៃនឹងបើកពេលដែរបាទបងប្អូនទាំង8រូបបានបញ្ចេញសមត្ថភាពចប់អរគុណសុភាពអាចសម្រាប់បានណាអរគុណគូអរគុណ